វិជាណែបំបែកនៅផ្ទាំងសិលានេះដើម្បីជួយនៅព្រះមេដារបស់យើងណា បើអញ្ចឹងសូមព្រះអង្គស្រែកជាងតែម្ដងទេ នឹកគុណដល់លោកតាព្រះមនីអេសីពេលដែលចៅប្រើវិជាកាលណាសូមឲ្យបំបែកនៅដុំផ្ទាំងសាលាពីនេះឲ្យបែកខ្ចាយផងផងណាលោក ទាំងកៃវិការហើយតា ព្រះបិតា ចន្ទលីកបតាសម្រាប់បិតា ប៉ុណ្ណាក្រាបទូល អីបៃតាបានប្រយុទ្ធជាមួយក្រុងមាវាបានប្រើវិជាឲ្យបៃតាខ្លាយជាថ្មឥឡូវនេះបៃតាខ្លាយជាមនុស្សដឹងហេតុអីបានជាបៃតាខ្លាយជាមនុស្សវិញ រឿងរ៉ាវច្រើនណាស់ដែរនេះមានចំពោះបិតាឥឡូវនេះខ្ញុំចង់ដឹងណាស់តើបិតារបស់យើងនៅទីណាទៅព្រះបិតា ពេលដែលបៃតាមកធ្វើសឹកសង្គ្រាមជាមួយនឹងចៅក្រុងមាមាតារបស់ឯងនៅក្នុងបរមរាជវាំងមិនដឹងថាពេលនេះមាតារបស់ឯងសុខទុក្ខយ៉ាងណានោះទេឥឡូវនេះបៃតាបានខ្លាយជាមនុស្សវិញដោយសារតែបុត្របានជួយដល់បៃតាមែនទេ ពិតប្រាកដណាស់ព្រះបិតា មហាមិត្តឥឡូវនេះ ក្រាបទូល នេះគឺជាច័ន្ទកលីវង្សជាព្រះរាជបុត្រារបស់យើងដែលសុំការអនុញ្ញាតដល់ពីយើងទៅស្វាស្វែងហាត់រៀនចំណេះជាការជាមួយលោកតានៅព្រះមនីអេសីឥឡូវគេបានវិលត្រឡប់មកវិញបានជួយយើងឲ្យរួចផុតពីបណ្ដា ស្លេកអ្វីហ្នឹងមកចោល ណា អីយ៉ា ចោលសំលេងអ្នកណាស្រីឆ្លងឡាប់ក្នុងព្រៃនេះ រួចសំលេងអីស្រីអើងកងខ្ជិលខ្ញា ពិតប្រាកដហើយ ព្រៃប្រឹក្សាចម្លែកខ្លាំងណាស់ ក្នុងព្រៃសម្បូរទៅដោយសត្វសាហាវតែមានមនុស្សមកព្រែកអីទៅណាមកណាហើយកូនចៅអ្នកណាទៅ តែជារឿងសម្លេងច្រៀងតែមិនក៏បាត់ទៅវិញអញ្ចឹងអូយសត្វតសត្វអីនេះអូយសត្វតសត្វចម្លែក ចូលមួយអ្នកណាហៅមនុស្សថាជាសត្វវិញ អូយអត់ខអូយមិនចឹង ចុះប្រពន្ធអញឯងមែនណា អូយសត្វតែខ្លា ពុទ្ធោប្រពន្ធអញឈួតបាត់ ឲ្យមើលឲ្យមើល មិនកូនចឹងលោកអើយ គេចេះវិញ ទេវតា តែជាចឹង ទេវតាលោកអើយ គេ ជួយផង សត្វបានតែ ម៉ែស្អីអូន អេព្រមអេអេ អានេះស្រីគឺបងណា ឲ្យមើលអញចង់ បងគឺជាម្ចាស់បងរបស់អូនអញអើយមិនក៏ទៅទៅពីអង្គតែម្ដងអញ្ចឹងម៉ាមិត្តម៉ាមិត្តជួយជួយពិចារណាមើលនេះ មែនហើយតឹងមហាសីរបស់សម្លាញ់តឹងមហាសីរបស់យើង ល្អមើលមក ប្រហែលជាត្រូវអំពើដើម្បីបច្ច័យក្រុងមាត្រូវដាក់បណ្ដាសាឲ្យយើងវង្វេងវង្វាន់បាត់បង់ស្មារតីមិនស្គាល់ប្រពន្ធមិនស្គាល់យើងទៅពីនេះនេះចន្ទកលីវងបុត្រាសម្លាញ់បិតាឥឡូវមេដារបស់ឯងបានខ្លាយជាមនុស្សចោលទៅហើយឯងធ្វើយ៉ាងណាត្រូវតែជួយនេះទៅជួយ ជួយ ឲ្យរួច យ៉ាងមិនចេះ ផុតអំពីកម្មពៀវរាជទាំងអស់នេះផងរបស់ណា ក្រាបទូលព្រះបិតា ម្ចាស់បងឥឡូវនេះយើងបានជួលនៅព្រះមេដាហើយឥឡូវសុខភាពរបស់ព្រះមេដារបស់យើងទាំងពីរនេះ អាពីរនេះអាពីរនេះឯងធ្វើអីហ្នឹង បើយើងមិនជួយទាន់ពេលវេលាទេនោះច្បាស់ជាខកពេលហើយណាម្ចាស់បង មកមករំមួយយើងហើយតែស្ងៀមណាស់ណាស្ងៀមយើងចេះរំមករំមួយយើងខ្ញុំដឹងហើយខ្ញុំដឹងចេះរំតែណាស្ងៀមណាស់ដាក់ទីងនឹងនឹងឲ្យខ្ញុំយកទៅបើតាណា ឲ្យគេជួយឲ្យដឹងខ្លួនទៅទៅរាប់ប្រកាច់ជួយ អូតែស្ងៀមណាស់តែស្ងៀមណាស់ ជួយយ៉ាងណារកវិធីឲ្យឲ្យម៉ែស្អីរបស់យើងណែ អត់ចង់ លេងខ្លាយវិជា ណា មកកចរិកវិញទៅ អត់ចង់ពី ណែ អូន អានេះស្រីអូននៅស្ងៀមនៅស្ងៀម បកណានៅយ៉ាងដូចនេះមិនកើតទេបើអញ្ចឹងអ្នកទេវង អត់ស្ងៀមណាស់ បងប្រើវិជានេះបើសាមនៅមុនវិជានេះហ៎ ពិតប្រាកដហើយ ហើយហ្នឹង ចាំគុណព្រះវិជាដើម្បីជួយនៅព្រះមេដាយើងដែរណាលោកតាម្ចាស់ជីវិតនៃចៅអី អត់ទេនេះ ឥឡូវនេះចៅបានជួលនៅព្រះមេដាព្រះបិតាហើយបើចៅប្រើវិជាការណាសូមឲ្យព្រះមេដា សុំញ៉ាំផង ដឹងព្រះកាយឲ្យដូចដើមវិញផងដល់លោកតា ឃ្លានណាសុំទីផងបែកអេតែអេអីមកមកគ្នាអី ប្រហែលជាដឹងដឹងប្រកាយហើយលេងកចរិកឡើងវិញហើយមើលទៅ ចាញ់មកស្វា ម៉ែស្អីអូនម៉ែស្អីអូន ណាព្រះស្វាមីព្រះសម្លាញ់មេតាព្រះស្វាមី នៅណា ព្រះស្វាមី ជី អូនហើយបងភ័យខ្លាំងណាស់បងស្មានថាអូនណែខ្លាចទៅជាមនុស្សឈួតមួយជីវិតបងមិនទៅរកអូននឹងណាណីទេអី ព្រះស្វាមីទ្រង់មិនទាន់សោយទីបង្គត់ទេ ពិតប្រកបហើយក៏ប៉ុន្តែបងចាញ់ថ្មីដៃក្រុងមាគឺខ្លាចទៅជាថ្មនោះគឺបានបុត្រានោះជាអ្នកជួយបងព្រមទាំងនេះមហាមិត្តឲ្យខ្លាចទៅជាមនុស្សវិញហា បុត្រា ចាឯងជាណាអាច ព្រះបិតាព្រះបិតា ណែណែអូន ក្មួយជាអ្នកណាហេតុអ្វីបានជាមហោមីងថាជាព្រះមេតាព្រះបិតាយ៉ាង ណែ នេះ ម៉ែស្អីអូនអូនមានប្រគល់មែនក៏ប៉ុន្តែទោះបីជាប្រសូតបុតក៏បុតយើងមិនអាចធំពេញព្រះវិលៈប៉ុណ្ណឹងដែរ ព្រះស្វាមីបុត្ររបស់យើងប្រសូតតែត្រូវបច្ច័យក្រុងមាវាទៅវែងចោលសម្រាប់បាត់ទៅហើយណាក្រាបទូល ព្រះមេតាព្រះបិតា ជាមិនមែនបុតយើងទេឯង គឺរូបបុត្រនេះហើយគឺជាបុត្រព្រះមេតាព្រះបិតាដែលប្រចៅក្រុងមាក្រវែងទៅដល់នៅអាស្រមលោកតាហើយលោកតាក៏បានជប់រូបបុត្រនេះបានធំពេញព្រះវលៈហ្នឹងណា អូបានន័យថាលោកតាជាអ្នកជួយឯងហើយជប់ឲ្យធំពេញព្រះវលៈមែនទេ ពិតប្រកបហើយ អូលោកតាមានញៀនទឹកពូកែខ្លាំងណាស់គឺបុត្រារបស់យើងហើយណាអូន ពិតមែនហើយព្រះស្វាមីអបការពិតទៅបុត្ររបស់យើងមិនទាន់សោយទីបង្គត់ទេយេចាំបាច់ចេះទៅអូនទីបច្ច័យក្រុងវាមកទៀតចាំមិនទៀតហើយឃើញខ្លាំងណាស់អើយចេះហើយចាំក្រុងវាមកហើយ ក្រុងនេះ អូវាទៅបានយើងណាអូន មនុស្សសាងល្អជួបនឹងតែអំពើល្អទោះជាឯងប្រើមុនអាគមឲ្យយើងខ្លាចជាផ្ទាំងសិលាយ៉ាងណាឥឡូវយើងបានខ្លាចជាមនុស្សវិញហើយពេលនេះឯងគុំអថាឯងរត់បានសក្តីសុខចន្ទកលីវងអត្រាសក្តីបិតាក្រុងមាននេះហើយដែលធ្វើបាបបិតាជាច្រើនលើកច្រើនសារជាមួយនឹងព្រះមេដារបស់ឯងធ្វើយ៉ាងណាបុតត្រូវតែកំចាត់មនុស្សអាក្រក់ដូចជាក្រុងមាននេះមិនអាចឲ្យវារស់នៅលើភពផែនដីនេះតទៅទៀតបានទេឬក៏ទៅ ប្រាប់ទូក្រុងមានកំណាចឯងបានធ្វើអំពើបាបច្រើនណាស់ក្នុងថ្ងៃនេះយើងនឹងប្រហារឯងឲ្យសៃជីវីតែម្ដង អើអញក៏ចង់ដឹងដែរថាអាមនុស្សសាកកំបិចកំបុកដូចជាពួកឯងនេះវាអាចសម្លាប់អញបានដែរឬអត់ ណែព្រះចៅក្រុមមាបើកាលណាឯងមិនដកខ្លួនថយអំពីទីនេះទីនោះកុំថាយើងខ្វះធម៌មេត្តាចំពោះឯងឲ្យសោះណា អឺមសំដីប្រហើនបើអញ្ចឹងឆាប់លើកអាវុធឯងមក បានបើកាលណាឯងនៅតែទល់ត្រង់រងយើងនឹងកាច់ក្បាលឯងសែនតាពេញទីនេះតែម្ដង នោះ តាម្ចាស់អូន ម្ចាស់បងឯងលែងលាអាប្រចៅក្រុងមា ទៅណាបាត់ហើយ វាបាន ម្ចាស់អូន ងាប់បាត់ទៅហើយ ពិតមែនហើយ ព្រះមេដា តាបាត់ទាំងអស់គ្នាក្រុងមាវាទៅណាបាត់ហើយអូន អ ខ្ញុំមិនទៅបាត់ ខ្ញុំបានសម្លាប់វាឲ្យសៃជីវីបាត់ទៅហើយណាក្រាប អូ ទូល បាត់មិនថាក្រុងមាវាវាស្អីជីវីបាត់ហើយម្ចាស់បងតាមនិយាយមកព្រះស្វាមីមិននៅជួយបាត់ទៅរិញរត់ចោលបាត់អញ្ចឹង ណាណាតាមការពិតបងរត់នេះគឺទៅរកតបមកជាជំនួយណាអូន បាច់ជួយ ណាណា ព្រះមេដា បុត្រាបិតាហុច គឺណាថ្លៃផ្សេង លោកតាជប់បុតឲ្យធំពេញព្រះវលៈហើយលោកតាដាក់ពនាមឯងនេះយ៉ាងម៉េចទៅ អូទូព្រះមង្គលមានព្រះនាមថាណែតីជវងណាក្រទូល អូ ណែបិតាណាហើយទូព្រះ ចាំបាច់ជួយច្បាស់ជួយច្បាស់ចាំបាច់បាត់ ក៏មានមហេសីដែរណាព្រះមេដា ចង់អានេះប៉កែណា លឿនមែន បាទបែបគុំបិតាបិតា ដូចបងអញ្ចឹង ខ្ញុំចាត់បែបកុំក្រាបទូលអូយ ឯងមិនបានណែនាំយកកូនចៅអ្នកណាអីមកដេកផ្ដាស់យ៉ាត់មានទោស អត់ទេណាព្រះបិតាគឺទូព្រះមង្គលទាំងពីរអង្គនេះបានស្រឡាញ់គ្នាចិត្តនឹងចិត្តណា អើអើល្អហើយកូនប្រសា ប៉ុន្មានហើយព្រះស្វាមីបុត្ររបស់យើងស្អាតណាស់នេះបុត្រសារបស់យើងហ៎ខ្ញុំមិនទៅហើយ មានដែរបីណាគាត់ក៏មានមហេសីដែរក្រាបទូល មានមហេសីដែរតា មានន័យថាបុត្រាវត្រឡប់មកពីហរិនចម្រើនជាកាវិញមានមហាសីដែរ ព្រះបិតាព្រះមេដាខ្ញុំម្ចាស់សូមក្រាបថ្លៃបង្គំក្រាបទូ អូ ល អស់ហើយបុត្រសង្សារមានពនាមអីទៅ ព្រះបងម្ចាស់ខ្ញុំម្ចាស់មានព្រះនាមបុប្ផារង្សី បុផារាសីពិតជាមានរូបឆៅនឹងពណ៌ស្រស់ស្អាតស័ក្តិសមនឹងបុត្រារបស់យើងណាមិនន័យទេបើគណៈបុត្រទាំងពីរស្រឡាញ់គ្នាបិតាបំពេញបំណងរៀបចំអភិសេកបុត្រទាំងអស់គ្នា ខ្ញុំម្ចាស់សូមឲ្យប្រកាន់ណាបៃតា ឥឡូវទៅដល់ក្នុងបរមជាវាំងបៃតារៀបចំអផ្សាយបុតទាំងអស់ហើយបៃតាគឺថាធ្វើបុណ្យ7 7ថ្ងៃ យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកលោកស្រីនាងកញ្ញាដែលទស្សនារឿងនេះតាំងពីដើមរហូតដល់ចប់សូមប្រសិទ្ធជ័យជូនអស់លោកលោកស្រីអ្នកនាងកញ្ញាជួបតែសេចក្តីសុខនិងសេចក្តីចម្រើនសូមអរគុណ។